ជាសេចក្តីមេត្តាដល់ពួកយើងទៀតអញ្ចឹងតំបងអរគុណលោកគ្រូដែលខ្ញុំទៅពោតគឺលោកគ្រូសេចក្តីកាន់តែបានមកលឿនទៀតដល់ពួកលោកគ្រូដែលបានព្រមខ្ញុំយ៉ាងពេលមួយឆ្នាំពេញទាំងពួកយើងទាំងសាប៉ៃពេលមកគ្រូព្រមទីយើងតែលោកឡាយើងគាត់ខ្ញុំចាំតែតែលោកគ្រូនៅតែខំបំរៀនយើងជាសេចក្តីមេត្តាដល់ពួកយើងទៀតអញ្ចឹងមានតែអរមានតែរបស់នេះគឺអរគុណលោកគ្រូដែលជួយពួកយើងមួយឆ្នាំនេះដូចជាពួកយើងកន្លែងខ្លះយើង
លោកគ្រូដែរទីនេះលោកគ្រូគឺតែតែផ្ដល់អរគុណទៅពីយើងបងប្អូនដែរអញ្ចឹងចង់ក្រោយគឺមានតែអរគុណលោកគ្រូហើយបងជុំជូនបងប្អូនទាំងអស់គ្នាក៏ឡងចុះទាំងអស់គ្នាទីទេក៏បានដែរគឺសំខាន់ឲ្យចុះទាំងអស់គ្នាចុះទាំងអស់គ្នាខ្លះវិញទៀតរាប់អានគ្នាជាធម្មតាណាក៏ទុកគ្នាជាសត្រូវបាទដល់ពេលមានគ្រួសារមានអីហើយយើងរាប់អានគ្នាបន្តទៅថារាប់រហូតទៅណាបាទសូមជួយគោរពសូមជួយគោរពអរគុណបាទប្រឡងជួបទាំងអស់គ្នាទៅអនាគតការពុទ្ធសង្ឃណាជួយគោរពសូមជួយល្អអរគុណ